ホームフラッシュニュースសូមស្វាគមន៍លោករដ្ឋមន្ត្រីប្រកាសស្វ័យរកអ្នកខ្លាញ់បឡំ Telegram ដាក់ឈ្មោះហ៊ុនសែន24 សម្ដេចតេជោសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសនៅថ្ងៃទី12ខែសីហាឆ្នាំ2022នេះដោយស្វែងរកអ្នកខ្លាញ់បន្លំ Telegram ដាក់ឈ្មោះហ៊ុនសែន24និងឲ្យម្ចាស់កគណនីបញ្ឈប់ជាបន្ទាន់បើមិនដូច្នោះទេនឹងប្រឈមចំពោះមុខច្បាប់ជូនកិលខោចបាននឹងកំពុងខ្លាញ់បន្លំ Telegram របស់សម្ដេចដោយយករូបថតសម្ដេចនិងភរិយាដាក់ធ្វើជា profile សម្បុយតែនិជ្ជរដ្ឋមន្ត្រីដែលជាថ្នាក់ដឹកនាំកំពូលរបស់ជាតិក៏មានជនខលខូចហ៊ានខ្លាច់បន្លំបង្កតាម Telegram ដើម្បីមហាចតាអ្វីមួយសម្ដេចតេជោបានអំពាវនាដល់បងប្អូនប្រជាពលរដ្ឋប្រុងប្រយ័ត្នកុំចាញ់បោកជនប្រព្រឹត្តអំពើអាក្រក់បែបនេះឲសោះគួរបញ្ជាក់ថាសម្ដេចតេជោបានប្រមុខនៃរដ្ឋតុបវិបាកកម្ពុជាបានប្រកាសប្រោរប្រាសបណ្ដាយសង្គម Telegram ផ្លូវការដែលមានឈ្មោះថា Prime Minister Hun Sen តែមួយតែប៉ុណ្ណោះក្រៅពីនេះគឺជាគណៈន័យខ្លាច់បន្លំរបស់ជនទុច្ចរិត បានចចបះហើយករណីបាក់ប្លង់សេអាគីភូមិគ្រឹះនៅខណ្ឌសែនសុខរដ្ឋមន្ត្រីពេលនេះករណីបាក់ប្លង់សេអាគីភូមិគ្រឹះនៅខណ្ឌសែនសុខបានដឹងច្បាស់ហើយគឺដោយសារតែរបូតចន្ទលអន្តាដែកនេះបើតាមក៏ឲ្យដឹងពីនីរងប៉ុសក្រាំងថ្មងលោករុំឈឿនដែលបានថ្លែងប្រាប់ Homeflasnew នៅព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2022នេះដែលឡាយជនរងគ្រោះនៅក្នុងហេតុការណ៍នោះក៏ទទួលបានសំណងឲ្យដែរគឺអ្នកស្លាប់ទទួលបាន10លានរៀលហើយអ្នករបួសគឺទទួលបាននឹងការព្យាបាលរហូតជាសះស្បើយ គូរំលឹកថានៅវេលាម៉ោង9:30នាទីព្រឹកថ្ងៃទី10ខែសីហាមានករណីបាក់ប្លង់សេសំឡងអគារភូមិគ្រឹះមួយកន្លែងដែលស្ថិតនៅក្នុងភូមិសំរងទាវសង្កាត់កាំងភ្នំខណ្ឌសែនសុខបណ្ដាលឲ្យសង្កាត់កម្មកោម្នាក់ស្លាប់ក្នុងរបួសម្នាក់ហើយក្រោយពីកើតហេតុមានការសំឡងម្នាក់ត្រូវបាននាំខ្លួនទៅសាកសួរជំនាញករណីនេះពលរេស្រែពុកបានស្រោចចុះវិញគណៈដែលស្ទឹងសែនបានចាប់ផ្ដើមហក់ឡើងគូឲ្យព្រួយបារម្ភ ស្ថានភាពចំនួននៅទន្លេផ្សាយពកចំណុចស្ថានីយ៍ចុលសានៅក្នុងស្រុកលំផាត់ខេត្តរតនគិរីបានចាប់ផ្ដើមស្រក់វិញហើយគណៈដែលកាពិព្រឹកមិញបានឡើងរហូតដល់ជាង13ម៉ែត្រក៏ប៉ុន្តែអ្វីដែលត្រូវចាប់អារម្មណ៍គឺទឹកនៅស្ទឹងសែនត្រង់ចំណុចស្រុកសនដានខេត្តកំពង់ធំនេះបើតាមកាយដឹងពីលោកច័ន្ទយុត ्ठा แนะនាំពាក្យក្រសួងធនទិនតឹកនិងអุตនយុំលោកបានថ្លែងប្រាប់ហោមីផ្លាស់ញូនារាសៀលនេថា ទឹកស្ទឹងសានបានឡើងដល់កំពស់18.58ម៉ែត្រដែលកម្រិតនៃការប្រកាសគឺឲ្យមានការប្រុងប្រយ័ត្នត្រឹមតែ18.50ម៉ែត្រតែប៉ុណ្ណោះបើតាមអ្នកនាំពាក្យរូបនេះបានអះអាងថាផ្អែកតាមស្ថានភាពនេះទឹកនឹងនៅឡើងបន្តទៀតដោយហេតុថាទឹកនៅខាងលើជាពិសេសគឺនៅស្រុករវៀងខេត្តរវៀននៅមានទឹកច្រានដល់ឡាយដូចនេះទឹកនឹងបន្តឡើងបន្តទៀតដល់ឡាយជាពូស្ថានភាពទឹកនៅតាមបណ្ដាស្រុកផ្សេងៗទៀតដូចជាខេត្តប៉ៃលិនខេត្តបាត់ដំបងបានស្រក់ទៅវិញហើយបន្តពីឡើងមួយរយៈតិចល្មម ករណីបៃតល iesa សម្លេងចោតប៉ូលិសចរាចរណ៍ប៉ុករលួយរឿងផាកពីណីត្រូវបាននគរបាលចរាចរណ៍ចោលរឿងករណីបៃតល iesa សម្លេងតាម Telegram ចោតប៉ូលិសចរាចរណ៍ថាប្រព្រឹត្តអំពើពុករលួយនៅក្នុងបតល្មើសពីណីចរាចរណ៍ត្រូវបានអ្នកណោមពីកស្នងការនគរបាលរដ្ឋាភិភិមភ្នំពេញចរាចរណ៍លោកសានសុកសិហាអ្នកណោមពីកស្នងការនគរបាលរដ្ឋាភិភិមភ្នំពេញបានថ្លែងប្រាប់ហៅមីហ្វ្លាស់ញូថាបើអ្នកបើកបរមិនបំពេញមិនល្មើសច្បាប់ គ្មានសមត្តកិច្ចណាចាប់នោះទេហើយចំពោះការតវ៉ាសមត្តកិច្ចបានຕົករយៈពេល7ថ្ងៃដើម្បីឲ្យអ្នកបើកបោធ្វើការតវ៉ាហើយនៅប្រទេសណាក៏គេធ្វើបែបនេះដែរដូច្នេះមានន័យថាសមត្តកិច្ចបានຕົកពេលឲ្យអ្នកល្មើសគ្រប់គ្រាន់ ហ बा, बा, ើយប្រសិនបើអ្នកបើកបតចេះវាងបញ្ហានេះត្រូវចូលរួមអនុវត្តច្បាប់ចរាចរណ៍ទាំងអស់គ្នាគួររំលឹកថានៅពេលថ្មីថ្មីនេះមានការផ្សព្វផ្សាយសារសំឡេងតាម Telegram ដោយលើកឡើងថាសប្តាហ៍ថ្ងៃនេះប៉ូលិសចរាចរណ៍បានឲ្យអ្នកបើកបទៅឆែកកាមេរ៉ានៅសាលាក្រុងប្រសិនបើអ្នកបើកបណាម្នាក់មិនព្រមចំពោះការ phạt ពិន័យនឹងបានអង្គថាការធ្វើបែបនេះគឺជាការបង្កើតអំពើពុករលួយយ៉ាងខ្លាំងពីប្រពៃណីជនឬក៏អ្នកបើកបគ្មានពេលវេលាទៅឆែកនោះទេ សម្ត្តកិច្ចបងក្រាបបានតែឈ្មោះកុសច្បាប់ចំណាយឯអ្នកប្រព្រឹត្តរົດកិច្ចបានរហូតកម្លាំងចម្រុះបានពួនស្ទាក់បងក្រាបការដកចញ្ជួនឈ្មោះកុសច្បាប់ដែលគេដឹងថាជាមុខសញ្ញាចាស់ក៏ប៉ុន្តែចាប់បានតែឈ្មោះរីឯអ្នកប្រព្រឹត្តបានរົດកិច្ចបាត់ដំណឹងឆឹងតែម្ដងការបងក្រាបនេះគឺធ្វើឡើងកាលពីថ្ងៃល្ងាចថ្ងៃទី11ខែសីហាឆ្នាំ2022ស្ថិតនៅចំណុចតដងតដាំងនៅក្នុងភូមិស្រៃពូសង្កាត់ស្រះឫស្សីក្រុងខេត្តស្ទឹងត្រែងលោកសវុទ្ធីនាយផ្នែកសង្កាត់ប្រេឈើអូពងមន់ស្ទឹងត្រែងបានបញ្ជាក់ថា ឈើទាំងអស់នេះគឺជារបស់ក្រមឈ្មោះដកចញ្ជួនតាមម៉ូតូយកមកលាក់ទុកនៅកំពតព្រៃក្រោយផ្ទះហើយនៅពេលដែលកំពុងចំណានចូលបង្រ្កាបពួកគេក៏នាំគ្នាគេចខ្លួនអស់វិធានការនេះសម្បត្តិការិយនៅបន្ទោស្រាវជ្រៀវមុខសញ្ញានឹងរកទីតាំងលួចលាក់ស្តុកឈើទាំងអស់នេះបន្ថែមទៀតដើម្បីដកហូតយកមករដ្ឋតុកពីព្រោះជាអំពើល្មើសច្បាប់សូមបញ្ជាក់ថាឈើទាំងអស់នោះមន្ត្រីជំនាញនៅមិនទាន់បានចុំនួនពិតប្រាកដទេដែលរាប់ឈើចំនួន77ដុំគឺជាប្រភេទឈើប្រណិតលេខ1 ព <mí> ្រជាប្រដ្ឋប្រមាណជា40គ្រួសារចောက်ប្រកັນអាញាធរគប់ខាត់ពុះជ្រាកដីសាលារៀនចៃគ្នាទីតាំងដីសាលារៀនមួយកន្លែងដែលស្ថិតនៅក្នុងភូមិចំឃុំត្រពាំងប្រៃសុកអលុងវែងដែលត្រូវថៃរដ្ឋាຕົកចិត្ត3ហិកតាសម្រាប់សាងសង់សាលារៀននោះគឺទៅបានប្រជាប្រដ្ឋប្រមាណជា40គ្រួសារនាំគ្នាតវ៉ាដោយដាក់ការចោតប្រកានទៅលើក្រមអាញាធរសុកអលុងវែងថាបានគប់ខាត់ពុះជ្រាកដីនេះចៃគ្នាស្ទើរអត់ទៅហើយ ការតវ៉ានេះបានធ្វើឡើងកាលពីល្ងាចថ្ងៃទី11ខែសីហាម្សិលមិញនៅក្នុងចំណុចភូមិជွំឃុំត្រពាំងព្រៃសុកអំឡុងវែងខេត្តឧត្តរមានជ័យតតងទៅនឹងការតវ៉ានេះលោកអៀមសំអិនមេភូមិជွំបាននិយាយថាដីសលារិនដែលត្រូវរដ្ឋាភិបាលຕົកនេះមានត្រឹមតែ60គុណ100ម៉ែត្រតែប៉ុណ្ណោះហើយផ្ទៃដីក្រៅពីនេះគឺជាដីដែលមានម្ចាស់រួចស្រេចចំណែកឯរូបលោកនិងប្រជាការីក៏មានដីមួយចំណែកឲ្យដែរ ចំណាយឯ ਲੋ កចាប់បុនធឿនដែលជាមេខុំត្រពាំងព្រៃបានឲ្យដឹងដែរថាលោកមានប្លង់នៅក្នុងដៃដែលត្រូវរសារຕົកសម្រាប់សាងសង់សាលារៀនមានតែទំហំ60គុណ100ម៉ែត្រតែប៉ុណ្ណោះហើយការតវ៉ានេះលោកបានធ្វើការដោះស្រាយម្ដងជា2ដងរួចមកហើយមិនត្រូវគ្នាដោយខាងពោរដ្ឋនៅតែប្រកាន់យកផ្ទៃដីចិត្តពីហត្តាទើបរឿងរាវនេះអាចបន្លាយពេលរហូតមកដល់ពេលនេះសមអគុណចំពោះការទទួលកម្មវិធីហោមមីផ្លាស់ញូ